កុំភ្លេចលាបជាមួយនឹងស្រោមខ្យងនេះពីព្រោះអីខ្ញុំលាបស្រោមខ្យងនឹងជាតំណប់ឃើញទេខ្ញុំលាបមុនដបងគេជាតំណប់ហើយបានខ្ញុំមកធ្វើការដាក់ម្សៅតិចតិចអញ្ចឹងស្រោមខ្យងគាត់ដែរទៅញ៉ាំការគេភាកច្រើនខ្ញុំមិនដឹងថាគេមិនអីចំពោះខ្ញុំពេលដែលផាត់ម្សៅបកគេឬក៏ប៉ុងបកគេទៅគឺធ្វើឲ្យមុខយើងរោងអញ្ចឹងខ្ញុំជ្រើសរើសយកស្រោមខ្យងនេះដើម្បីជាតំណប់មុខអញ្ចឹងពេលដែលយើងលាងមុខចេញគឺមុខយើងអត់រោហើយពេលដែលយើងហាត់នេះឃើញទេខ្លួនគឺរលោងស្អាតចាំងចាំងហើយខ្លួនឡើងស្មាត់តែម្ដងហ្នឹងហើយអញ្ចឹងស្រោមខ្យងយើងជួយបានពេលដែលយើងទៅញ៉ាំការហាត់មុខយើងយកទៅតាមខ្លួនយើងលាបជាតរប់ដូចខ្ញុំឃើញមុខខ្ញុំមិនភ្លឺឡើងរលោងហើយតើអត់មានកក់មានតតាឃើញម្សៅឡើងដុំឬក៏ឃើញមុខយើងឡើងកក់សុទ្ធតែម្សៅចាស្រោមខ្យងនេះគឺល្អមែនតើលាបហើយគឺធំធំនឹងម៉ាក់កាជេបានល្អណាចាអញ្ចឹងពេលតែញ៉ាំការគាត់យកស្រោមខ្យងទៅលាបគឺល្អមែនតើ